ព្រៃមិត្តជាទីមេត្រីសម្រាប់អ្នកសម្ដែងក្បាច់គុនល្បុក្កតោត្រូវជាប្អូនស្រីរាជនីចិត្តធរស្រីអូនបើកំពុងផ្ទុះការចាប់អារម្មណ៍ខ្លាំងបាទបាទប៉ុន្តែថ្មីៗកន្លងទៅនេះក្នុងព្រឹត្តិការណ៍បတ်កីឡាជាតិលើកទី3បាននៅពហុកីឡាដ្ឋានជាតិមរតកតេជោបាទរាជនីចិត្តធរអ្នកនាងស្រីអូនបើក៏បានធ្វើការដឹកនាំក្រុមសម្ដែងក្បាច់គុនល្បុក្កតោ សម្ដែងទស្សនីយភាពយ៉ាងអស្ចារ្យព្រឺសម្បល់បាទបាទតន្ទឹមនឹងនោះក្រោយពីបញ្ចប់ការសម្ដែងក្បាច់គុនល្បុក្កតោយ៉ាងអស្ចារ្យនោះមកគេឃើញថានៅលើបណ្ដាញសង្គមបាទផ្ទុះការចែករំលែកខ្លាំងបាទជាមួយនឹងរូបភាពមួយសន្លឹករបស់ស្រីស្អាតអ្នកសម្ដែងក្បាច់គុនល្បុក្កតោម្នាក់មកដែលគេស្គាល់ថាជាប្អូនស្រី របស់រាជនីចិត្តធរស្រីអូនបាទដោយអ្នកលេងបណ្ដាញសង្គមបានធ្វើការបញ្ចេញមតិសរសើរខ្លាំងបាទជាមួយនឹងរូបសម្រស់យ៉ាងស្រស់ស្អាតនិងទឹកចិត្តរបស់នាងក្នុងនាមជាមនុស្សស្រីម្នាក់មានចិត្តស្រឡាញ់ក្បាច់គុនល្បុក្កតោខ្មែរផងដែរបាទលើពីនេះតាមរយៈបណ្ដាញសង្គម Facebook របស់ស្រីស្អាតរូបនេះបាទដែលមានឈ្មោះថា បាទស៊ីអឺបាទបានឲ្យដឹងថាទោះបីជានាងគ្រាន់តែជាអ្នកសម្ដែងក្បាច់គុនល្បុក្កតោម្នាក់ដោយពុំមែនជាអ្នកជំនាញផ្នែកនេះមែនបាទប៉ុន្តែរូបនាងក៏បានបង្ហាញពីចិត្តស្រឡាញ់បាទនឹងកំពុងតែធ្វើការហាត់រៀនពីក្បាច់គុនល្បុក្កតោខ្មែរនេះផងដែរបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ